សូមអរកាយបាទជាទីរីកមហាតែជុំរីកទុកដូចណាខ្ញុំចង់មើលពីប្រុសអីប្រមាទេដូចជាចង់ជួបនឹងព្រះអង្គខ្ញុំព្រឹទ្ធិមាជួបព្រះអង្គទោះបីខកក្រៅយ៉ាងណាក៏ព្រះអង្គព្រឹកទុកយកទៅចេះចាប់ផ្ដើមពីនោះព្រះថ្លាអនុមោទនាអនុមោទនាស្ដាប់នៅព្រះធម៌ទេសនាសមនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនត្យស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំទិសដៅចំពោះគុណនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងខ្ពស់លើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមចម្រើនពរចំពោះលោកអាចារ្យគណៈកម្មការញោមញាតសាធុសប្បុរសស្រីប្រុសប្រជាពុទ្ធបរិស័ទ
គ្រប់រូបគ្រប់ប្រាណទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យនៅក្នុងថ្ងៃនេះសព្វពន្ធរយនិវីរណដ្ឋំដោយការតាំងបត់នមស្ការកិច្ចប្រពខាងដើមនៃពធទេសនានេះទៅសូមការពារបញ្ជារះរាំងនៅរាល់ឧបទ្រពឧបវ័នភ័យអន្តរាយទាំងឡាយទាំងពួងដែលកំពុងតែកើតមានដល់សន្តានទឹកចិត្តបតីញោមញាតសាធុសប្បរសស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់នោះក៏សូមឲ្យបោវាសជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអងសមនមោទនីអីតោបរង្គធម្មង្គេសិសាមិដតីអំពីបទនមស្ការនេះទៅតម្រូវលើអង្គខ្ញុំព្រះករុណាអាត្មាភាពបានឱកាសពេលវេលានិងអរតនីនៅព្រះធម៌មកសំដែងចែកជូនញោមញាតសាធុសប្បរសស្រីប្រុសទាំងអស់បានជាទីសំដាប់នៅក្នុងកិច្ចនៃពិធីបុណ្យតខេណានុបទានកម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះវិញ្ញាណខន្ធអ្នកស្រីប៉ាស៊ីមត្រូវហៅមុំដែលបានលាចាកលោកនិទាកានលោកខាងមុខនិងជាតកេណានុពទាននេះឧទ្ទិសជូនចំពោះបុព្វការីជនទាំងឡាយដែលបានលះលោកនិទាកានលោកខាងមុខទោះជាយូរយារណាស់មកហើយក្តីឆាប់ឆាប់នោះក្តីកិច្ចពិធីញាតិញោមសាធុសប្បុរសទាំងអស់បានប្រារព្ធធ្វើគឺនៅថ្ងៃប្រហ័ស9កើតខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី16ខែឧសភាឆ្នាំ2024ក្រោមសេចក្តីយះថ្លាពីម្ចាស់ដើមទានប្រធានដើមបុណ្យមានលោកសាញ់សឿនអ្នកស្រីសាញ់លីនិងស្វាមីច្រាប់និងភក្ដិនិងស្វាមីព្រមទាំងបុត្រលោកប៉ាហុកនិងភរិយាព្រមទាំងបុត្រអ្នកស្រីប៉ាស្រីអ៊ូចនិងស្វាមីព្រមទាំងបុត្រលោកប៉ាហ៊ុននិងភរិយាព្រមទាំងបុត្ររួមជាមួយនឹងបងប្អូនមិត្តភក្ដិមរៈក្លាទាំងអស់ប្រព្រឹត្តទៅកម្មវិធីបុណ្យនេះនៅផ្ទះលោកយាយស្ដាប់ជាបុណ្យកុសលកើតឡើងហើយកើតជាបុណ្យតកេណានុពទានគម្រប់ខួប100ថ្ងៃនេះញាតិញោមអញ្ចឹងពិធីបុណ្យគម្រប់ខួប100ថ្ងៃដែលញោមញាតិពុទ្ធបរិស័ទស្រីប្រុសទាំងអស់បាននាំគ្នាចំណាយធនទ្រព្យធនធានពេលវេលាសម្រាប់ប្រពៃពិធីបុណ្យនេះមានគោលបំណងសំខាន់ហ្នឹងគឺឧទ្ទិសមគ្គផលជូនចំពោះវិញ្ញាណខន្ធរបស់អ្នកស្រីប៉ាស៊ីមហៅមុំដែលគាត់លាចាកលោកនេះទៅនឹងបុព្វការីជនទាំងឡាយអញ្ចឹងបុណ្យ100ថ្ងៃនេះជាទំនៀមទម្លាប់ប្រពៃណីរបស់យើងដែលមានតាំងពីយូរយារណាស់មកហើយញាតិញោមហើយបើនិយាយថាបុណ្យហ្នឹងជាបុណ្យនៅក្នុងព្រះពុទ្ធសាសនាដែរឬអត់ចម្លើយឆ្លើយថាជាបុណ្យនៅក្នុងព្រះពុទ្ធសាសនាដែរគ្រាន់តែរបៀបនៃការហៅខុសគ្នាណារបៀបអ្នកហៅតាមស្រុកនិគមជនបទលោកហៅថាបុណ្យខួប100ថ្ងៃ
បានន័យថារាប់ចាប់ពីថ្ងៃដែលគាត់លាចាកលោកនេះទៅដល់ថ្ងៃទី100នឹងឲ្យឈ្មោះថាបុណ្យ100ថ្ងៃតែម្ដងគម្រប់ខួបគ្រប់ពីថ្ងៃទី1ដល់ថ្ងៃទី100នឹងអ្នកស្រុកក៏ហៅថាបុណ្យ100ថ្ងៃតែបើនៅក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាព្រះអង្គលោកសម្ដែងជាបុណ្យដែរគឺបុណ្យសម្រាប់បុគ្គលអ្នកស្លាប់ឬក៏ហៅថាបុណ្យតេខេណានុពទានញាតិញោមទោះបុណ្យនឹងជាបុណ្យដែលញាតិញោមធ្វើ100ថ្ងៃក្តី49ថ្ងៃក្តីឬក៏7ថ្ងៃក្តីឬក៏100ថ្ងៃ1ឆ្នាំ2ឆ្នាំ3ឆ្នាំឲ្យតែញាតិញោមធ្វើបុណ្យហើយឧទ្ទិសបុណ្យកុសលនេះដល់បុគ្គលដែលស្លាប់ធ្វើបុណ្យចំពោះបុគ្គលដែលស្លាប់នោះឲ្យឈ្មោះថាជាបុណ្យតក្កិណានុពទានទាំងអស់ណាញោមហើយបុណ្យតក្កិណានុពទាននេះវាកើតឡើងតាំងពីសម័យពុទ្ធកាលមកម្ល៉េះមិនមែនកើតតែចំពោះយើងសម័យបច្ចុប្បន្ននឹងទេហើយព្រះអង្គលោកសម្ដែងមកឲ្យយើងធ្វើបុណ្យប្រកបតែតក្កិណាទានតក្កិណាកិច្ចតក្កិណាកម្មទៅបុណ្យនឹងនឹងសម្ដែងបុណ្យដល់បុគ្គលដែលស្លាប់ប៉ុន្តែមានមតិខ្លះគាត់លើកឡើងថាបុណ្យ100ថ្ងៃញាតិញោមបុណ្យនឹងបើយើងធ្វើទៅវាមិនត្រូវថ្ងៃទី100ទេខ្លាចក្រៃលោបុណ្យនឹងមិនបានដល់បុគ្គលដែលស្លាប់អ្នកខ្លះលើកឡើងថាបើមិនគ្រប់7ថ្ងៃទេធ្វើទៅវាមិនបានបុណ្យដល់បុគ្គលដែលស្លាប់រហូតដល់មានកលែងខ្លះនឹងអាត្មាជប់ផ្ទាល់តែម្ដងដាក់បន្ទុកទៅលើលោកអាចារ្យថាលោកអាចារ្យធ្វើបញ្ញាបញ្ញាប់ហ៎ឪពុកម្ដាយគេបុណ្យមិនទាន់បានស្លាប់មិនទាន់បានបើថាបញ្ញាប់ធ្វើបុណ្យពេកលោកអាចារ្យបញ្ញាប់ទៅរមរងទៀតមានលឺពាក្យបែបដូចនេះតែសូមបញ្ជាក់ញាតិញោមថាបុណ្យសម័យយើងបច្ចុប្បន្ននេះក្តីសម័យពុទ្ធកាលក្តីឲ្យតែញោមញាតិពុទ្ធបរិស័ទមានចិត្តជាបុណ្យចិត្តជាសទ្ធាប្រកបដោយញាណសម្បយុត្តគ្មានការអូសទាញឬក៏ការបង្ខិតបង្ខំពីបុគ្គលណាមួយហើយញោមញាតិពុទ្ធបរិស័ទបានចំណាក់ច្រាក់ចាយចំណាយធនធានធនទ្រព្យគ្រប់សពបែបយ៉ាងដើម្បីបំពេញជាបុណ្យនេះឲ្យកើតឡើងទោះបីគ្រប់100ថ្ងៃក្តីមិនគ្រប់100ថ្ងៃក្តីអតញ្ញត្តញោមបានធ្វើបុណ្យឧទ្ទិសបញ្ជូនទៅឲ្យគាត់នោះបានបុណ្យដូចគ្នាហើយបុណ្យតក្កិណានុពទានគម្រប់ខួប100ថ្ងៃនេះយាទញោមធ្វើមួយយប់2ថ្ងៃក្តីធ្វើមួយព្រឹកក៏ថ្ងៃត្រង់ក្តីធ្វើពីព្រឹករហូតដល់ល្ងាចចប់ក្តីបុណ្យណាក៏ដោយឲ្យតែឆ្លងកាត់តាមរបៀបវិរៈនៃការធ្វើបុណ្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រាស់ប្រកាសសម្ដែងមកបុណ្យនឹងបានដល់បុគ្គលស្លាប់ញាតិញោមគ្មានប្រកាន់បំតាអូតតែ100តតែ7តតែ49តតែមួយឆ្នាំមិនបានធ្វើទេប៉ុន្តែនៃការធ្វើនេះអត្តន័យដែលចាស់បរិយ័តលោកបន្សល់ទុកឬក៏បង្ការទុកមកឲ្យដែលថាធ្វើបុណ្យ100ថ្ងៃធ្វើបុណ្យ1ឆ្នាំឬក៏40ថ្ងៃគឺជាទំនៀមទម្លាប់ឲ្យកូនចៅប្រុសស្រីនឹងមានការរលឹកនឹកឃើញគុណប្រការៈរឿយរឿយថាឪពុកម្ដាយគាត់បានស្លាប់ទៅអស់រយៈកាល7ថ្ងៃហើយគាត់ស្លាប់ទៅនឹងអស់រយៈកាល49ថ្ងៃហើយអស់រយៈកាល100ថ្ងៃហើយអស់រយៈកាល1ឆ្នាំហើយអាហ្នឹងគឺគាត់ឲ្យយើងរំលឹករឿយរឿយអំពីគុណបំណាច់របស់គាត់ឬក៏រំលឹករឿយរឿយអំពីទង្វើសកម្មភាពល្អរបស់បុគ្គលដែលស្លាប់ដែលគាត់បានលាចាកលោកនេះទៅហើយនៅពេលដែលយើងនឹកឃើញតែយើងបានអីឲ្យគាត់បានអីជូនគាត់ណែចំណុចដែលថាបានអីហ្នឹងគឺថាបានអ្វីជាការជូនជាផ្ដល់នៃការស្រឡាញ់ហ្នឹងផ្ដល់ជូនជាមួយគាត់ការស្រឡាញ់ឲ្យគាត់ហ្នឹង
អញ្ចឹងបានពពុះថាបុគ្គលអ្នកដែលស្លាប់គ្មានអីក្រៅអំពីការធ្វើបុណ្យនឹងទេខ្ញុំទោះញាតញោមមានមាសប្រាក់កែវកងពិទូសូរកានប្រាប់សម្បត្តិលុយលានផ្ទះសម្បែងដល់ច្រើនលើសលុបប៉ុណ្ណាក៏ដោយហើយចង់លើកវត្ថុទាំងអស់នោះឲ្យដល់បុគ្គលដែលស្លាប់ក៏គាត់មិនអាចប្រើប្រាស់ចាយបានដែរញាតញោមមិនអាចចាយបានទេអញ្ចឹងមានអីមានតែការធ្វើបុណ្យញាតញោមធ្វើបុណ្យជាតិកេណានុពទានទន្សំបុណ្យបំពេញបុណ្យញ៉ាំងបុណ្យឲ្យកើតនិងបញ្ជូនបុណ្យណែបំពេញបុណ្យញាតញោមប្រជាពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនាយើងព្រះអង្គចែកពីការបំពេញបុណ្យនឹងមាន4ញាតញោមបើអត់មាន4នោះទេប្រហែលជាធ្វើបុណ្យកើតទេណាញាតញោមទី1លោកសំដែងថាឲ្យមានសទ្ធានឹងសិនញាតញោមសទ្ធានឹងគឺបានន័យថាការជឿជាក់ញាតញោមបើការធ្វើបុណ្យរបស់ញាតញោមគ្មានការជឿជាក់ទេម្លេះបុណ្យនឹងមកទេមកធ្វើឲ្យក៏មិនបង្កើតមកទេសុខចិត្តនឹងអង្គុយផ្ទះសុខចិត្តនឹងអង្គុយជ្រកក្រោមផ្ទះមិនមកអង្គុយក្រោមរោងក្តៅស្អុះស្អាតប៉ុណ្ណឹងទេណាតែជឿថាការធ្វើបុណ្យនឹងវាបានបុណ្យណាញាតញោមជឿសទ្ធាអញ្ចឹងទោះបីក្តៅបន្តិចទោះបីអត់ដង្ហើមបន្តិចទោះបីពិបាកមិនក៏ទៅទ្រាំនឹងការធ្វើបុណ្យនឹងដែរនឹងដោយសារការជឿចរបុណ្យនឹងរមែងបានជាអំពើល្អហើយអំពើល្អនឹងគឺអីគឺការញ៉ាំងឲ្យយត់យកបានសុខមានសទ្ធាបែបហ្នឹងបាននាំគ្នាធ្វើបុណ្យនឹងកើតឡើងបើគ្មានសទ្ធាបើគ្មានការជឿជាក់បើគ្មានការជ្រះថ្លាទេប្រហែលជាធ្វើបុណ្យនឹងកើតបានទេយត់ញោមព្រោះការធ្វើបុណ្យវាកើតជាពីការជ្រះថ្លាបើអត់ជ្រះថ្លាហើយទោះគេអស់ទោះជាទាញទោះជាការបបិញបបោយ៉ាងណាក៏ដោយវាអត់សំដែងចេញពីសកម្មភាពពីខាងក្នុងមកបុណ្យនឹងក៏មើលទៅវាមិនសមដែរញាតិញោមអញ្ចឹងបើថាការធ្វើបុណ្យនេះមួយគ្មានការបង្ខិតបង្ខំទេអ្នកណាពេញចិត្តអ្នកណាជ្រះថ្លាអ្នកណាគោរពចំពោះបុណ្យអានឹងមិនបានបុណ្យហើយបើគាត់តែគេអស់ទាញទៅការខិតខំទាញប៉ុណ្ណាក៏ដោយទៅការភ័យហើយការធ្វើបុណ្យនឹងទាំងការបង្ខិតបង្ខំទោះបីធ្វើបុណ្យនោះក៏វាមិនសូវបានផលដែរញាតិញោមតើថាបើគាត់បើជាអត់តែប៉ុណ្ណឹងអញ្ចឹងទី1មានសទ្ធានឹងជាខាងដើមទី2ញាតិញោមប្រជាពុទ្ធបរិស័ទធ្វើបុណ្យនេះកើតឡើងដោយសារមានវិរតិវិរតិនឹងប្រែមកថាវាចាវាចាសេចក្តីថាវាចាអំពើអាក្រក់ចាប់យកអំពើល្អពីព្រោះមនុស្សយើងទូទៅទាំងឡាយញាតិញោមរឿងអាក្រក់នឹងងាយធ្វើដែរណាងាយធ្វើដែរហើយរឿងអាក្រក់នឹងទោះបីលំបាកទោះបីវេទនាប៉ុណ្ណាក៏ដោយក៏ទៅដែរញាតិញោមក៏ទៅដែរអាត្មាលើកឡើងជាឧទាហរណ៍រឿងសម្លាប់ជីវិតមួយចោះសម្លាប់ជីវិតមួយនោះគឺថាហាមធ្វើសម្លាប់ជីវិតសត្វហ្នឹងនាំឲ្យអាយុខ្លីកុំសម្លាប់អីអត់ទេញាតិញោមប្រឹងណាខែភ្លៀងធ្លាក់ដបងនេះផងចង្រិតឡើងពេញស្រែអំពូលភ្លើងពេញស្រែហើយទោះបីភ្នែកទូលឆ្វេងឆ្វេងក៏ទៅដែរតាមនឹងថាបាបកុំទៅបាបអីរបស់នឹងឆ្ងាញ់ទៅទេមិនបានទេអញ្ចឹងរឿងធ្វើអាក្រក់ហ្នឹងនេះបើសុបបាបផសុំទោសណាញោមអាមកឧទាហរណ៍ទេរឿងធ្វើបាបគឺងាយស្រួលនឹងការធ្វើណាញោមប៉ុន្តែបើឲ្យមកស្ដាប់ធម៌បន្តិចទៅឯស្ដាប់មិនចូលទេប្រគេចង្ហាន់លោកបន្តិចទៅប្រគេនកាត់ទៅចកេះទៅចកងទៅក្បាលពោះហ่าអង្គុយបត់ជើងបានទេណាញោមកន្លែងហ្នឹងមានអញ្ចឹងមែនណាតែមិនស្រុកយើងអ្នកស្រុកឆ្ងាយទេញោមស្រុកយើងគ្មានទេតើយើងចូលមកថ្វាយគុំលោកទុនល្អហ្នឹង
ហ្នឹងហើយអញ្ចឹងទោះបីលំបាកទោះបីវេទនាបណ្ណាក៏ដោយណាផលបុណ្យរមែងណាបើយើងបានសុខហើយទោះនៃការធ្វើអំពើអាក្រក់ញាតិញោមទីមួយបើយើងសម្លាប់ថាយើងមានអាយុខ្លីយើងលួចទ្រព្យគេយើងរកទ្រព្យមិនបានហើយទី3បើយើងប្រព្រឹត្តខុសលើប្រពន្ធកោប្តីស្អីគេកើតជាតិក្រោយមកខ្ទួយណាញោមហើយបើយើងភូតផលកុហកបោកប្រាស់គេកើតជាតិក្រោយមកយ៉ាងម៉េចញោមត្រូវគេបោកប្រាស់យើងវិញហើយកុំឆ្ងល់ខ្ញុំខំលេងតុងទៀនជាមួយគេមកកកមិនបោកបោកចាំបោកខ្ញុំអើបើយើងថាបោកគេពីមុនមកណាញោមហ្នឹងហ៎អញ្ចឹងរឿងគេបោកតាមមកយកសាប់បោកគេតែរឿងមួយទៀតរឿងអីរឿងយើងសេពគ្រឿងស្វាំងគ្រឿងញៀនផ្សេងផ្សេងចឹងញោមហើយគ្រឿងញៀនគ្រឿងស្វាំងនេះបើតូខាងក្រហាស់បរិភពគ្រឿងស្វាំងទៅបើកបោទៅប៉ូលីសគេចាប់បានគេផាកពិន័យណាញោមណាគ្រោះថ្នាក់ចរាចរណ៍គេផាកពិន័យហើយបើសេពគ្រឿងញៀនប៉ូលីសគេចាប់បានគេយកទៅអប់រំឲ្យដេកគុក2 3ថ្ងៃលែងចឹងទៅតម្រាំកលែងមកវិញហើយបើតតធិការចែកចាយគ្រឿងញៀនទៀតអានោះប្រកាសជាជាប់ពុកសច្ចវៈហើយណាញ៉ឹងទោះច្បាប់ផ្លូវរដ្ឋតតទៅពេលច្បាប់ផ្លូវធម៌យើងអ្នកដែលសេពគ្រឿងស្រវឹងគ្រឿងញៀននេះកើតជាតិណាណាមកឈួតញាតិញោមបាត់បង់សតិស្មារតីញាតិញោមហ្នឹងគឺការគិតសាទោសនៃការសេពគ្រឿងស្រវឹងតែអានោះក៏និយាយចឹងទៅគឺខឹងអត់បានទេគាត់បរហាអញ្ចឹងទៅញាតិញោមមានថាច្រើនហើយគាត់ខឹងគាត់បរហាថាបើសិនជាកើតជាតិក្រោយមកនោះព្រះអង្គលោកសំដែងមកឲ្យញោមនេះមិនមែនអាត្មាដែលនិយាយណាបើចង់ខឹងខឹងព្រះកុំខឹងអាត្មាព្រោះព្រះអង្គលោកសំដែងនៅក្នុងធម៌ណាវិរតិ5ញាតិញោមមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសលើប្រពន្ធកូនគេមិនភូតកុហកនិងមិនផឹកគ្រឿងស្រវឹងគ្រឿងញៀនដឹងតោសរបស់បុគ្គលអ្នកសេពគ្រឿងញៀននឹងធ្វើឲ្យជាតិក្រោយឬជាតិហ្នឹងវងវិញបងប្អូនខ្ញុំមើលអ្នកញៀនឆ្នាំដើរនិយាយតែឯងមើលមេឃមើលផ្កាយតែឯងអានោះដោយសារទោសនៃការធ្វើអំពើអាក្រក់ណាញោមនឹងនិយាយនៅក្នុងវិរតិ5អញ្ចឹងប្រពុតលោកខាមអញ្ចឹងហើយបើយើងធ្វើរឿងនឹងបាននឹងបន់នឹងកើតមានដល់យើងហើយទី2ហើយទី3ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងបុគ្គលនៅក្នុងលោកអាចកើតបន់បានដោយសារមានអីអញ្ញោមមាននៅហិរិនឹងអោតបៈណាញោមហេរិអោតបៈគឺជាកំពូលនៃធម៌ហ្នឹងហេរិប្រែមកថាខ្មាស់បាបអោតបៈប្រែមកថាខ្លាចបាបបើបុគ្គលណាខ្លាចបាបខ្មាស់បាបហើយបុគ្គលហ្នឹងលែងធ្វើអំពើបាបហើយហើយបើបុគ្គលគ្មានអំពើបាបញាតិញោមរមៃរស់បានសុខទាំងពេលបច្ចុប្បន្ននេះនិងពេលបរលោកអត់ទៅពងវែងអត់ទៅពងវត្តអត់ក្រីក្រអត់លំបាកទេនៅក្នុងសម័យពុទ្ធកាលបុគ្គលអ្នកដែលខ្លាចបាបខ្មាស់បាបយន្តញោមរមែងបរិបូរដោយទ្រពណារបូរដោយតរបរិបូរដោយញាតបរិបូរដោយសេចក្តីសុខសុភមង្គលក្នុងសង្គមគ្រួសារព្រោះបុគ្គលនឹងខ្លាចបាបខ្មាស់បាបអញ្ចឹងគោលធម៌ទី3ជាកំពូលនៃធម៌នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងអំពីបុគ្គលមានហេតុអីនឹងអត្តបៈហើយដល់ពេលទី4ចុងក្រោយគេបុគ្គលអាចកើតឡើងនៅបុណ្យនឹងបានញាតិញោមដោយសារជាអ្នកមាននៅបញ្ញាណាបញ្ញាយៈបរិសុចតិបុគ្គលអាចមាននៅភាពបរិសុទ្ធបានមិនមានមន្ទិលសង្ស័យបុគ្គលគ្មានការសើគ្រឿងសើមកចាប់ចម្ពាក់អន្តសច្ចៈអ្នកមានបញ្ញាបញ្ញា
គឺជាប្រទីបសម្រាប់បំភ្លឺដល់ជនប្រុសស្រីនៅក្នុងលោកទាំងបច្ចុប្បន្ននេះនៅទៅប្រាក់លោកខាងនេះឯងបើសិនជាគ្មានបញ្ញាទេរស់នៅក្នុងសង្គមនឹងបានសក់ទៅយកប្រកបជាប៉ះដៃយកដៃប៉ះជើងយកជើងឆ្លោះទាស់តែគ្នាខ្វាយកំណើគ្នាពេញមួយស្រុកភូមិឡើងហើយអញ្ចឹងបានបុរាណចាស់ចាស់លោកលើកឡើងពីប្របាទធម្មកក៏ប្របាទធម្មកនឹងមាននៅអីមាននៅទស្សពតរាជធរទស្សពតរាជធរនឹងធម៌ទាំង10ដែលជាហេតុនាំឲ្យសម្រេចប្រយោជន៍ឬក៏ជាធម៌របស់បុគ្គលអ្នកដឹកនាំប្រទេសជាតិឲ្យមានការរីកចម្រើនអញ្ចឹងប្របាទធម្មកយើងអាចនិយាយបានថាជាបុគ្គលកំពូលប៉ុន្តែបើបុគ្គលកំពូលនឹងអត់មានធម៌ទេក៏មិនអាចមានកំពូលបានដែរអញ្ចឹងដែលអាត្មាលើកឡើងមិញហ្នឹងគឺកំពូលនៃធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងពីត្រីកោណធម៌ញាតិញោមត្រីកោណធម៌គឺធម៌នាំឲ្យសម្រេចប្រយោជន៍ឬក៏កំពូលនៃលោកកោដាក់ហ្នឹងអាកំពូលត្រៃលង្គបើត្រៃត្រៃបើដល់3អញ្ចឹងធម៌ជាកំពូលមាន3មានសច្ចៈកតញ្ញូខន្តីញាតិញោមសច្ចៈភាពទៀងត្រង់កតញ្ញូការដឹងគុណខន្តីភាពអត់ធ្មត់ណាបើបុគ្គលក្នុងលោកគ្មានធម៌3ហ្នឹងទេរស់នៅក្នុងសង្គមហ្នឹងប្រកាសជាមិនបានសក់ទេញាតិញោមព្រោះយើងរស់នៅបច្ចុប្បន្នហ្នឹងមិនថាក្មេងមិនថាចាស់ទេចង់បានសក់ណាស់ធ្វើបុណ្យមកកមកសែនបាយមួយវេសណ្ដែកមួយគូមលូមកសលឹកស្លាមកចំណិតទឹកមកតឡោទៀតអូញាតិញោមខំណាស់ទៅធ្វើដើម្បីអីព្រោះចង់បានសក់ណាញោមចង់បានសក់ទោះបីពេលខ្លះធ្វើល្អហ្នឹងវាពិបាកវាវេទនាវាមានការគៀបសង្កត់គ្រប់សពបែបយ៉ាងហ្នឹងប៉ុន្តែផលបានពីភាពលំបាកហ្នឹងធ្វើឲ្យយើងនឹងបានសុខជាទីគាប់ចិត្តណាញាតិញោមពាក្យចាស់នឹងលើកឡើងថាឲ្យនាំគ្នាធ្វើល្អដូចអស់ស្រីបញ្ចាស់ចុងបើធ្វើអាក្រក់នោះវិញដូចគិធៈតម្លាក់លើផ្ទះអញ្ចឹងញាតិញោមអញ្ចឹងបើនិយាយពីការធ្វើល្អមានការដឹងគុណមានកតញ្ញូមានសច្ចៈភាពទៀងត្រង់មានខន្តីបើយើងនិយាយអស់ភាកស្រួលណាខន្តីស្រួលណាធ្វើប្របាក់អីថាគាត់ខន្តីអត់ធ្មត់ប៉ុន្តែអត់បាននឹងគឺប្រកាសជាគ្មានឋានខណ្ឌទេនឹងទេហ្នឹងដល់ទៅសច្ចៈភាពទៀងត្រង់សម្បីព្រះសម្មាសម្ពុទ្ធតម្រង់ព្រះអង្គត្រាស់ដឹងជាអគ្គបុគ្គលឯក្នុងលោកញោមក៏ព្រះអង្គមាននៅសច្ចៈខណ្ឌនឹងជាបារមីដែរញោមបារមីសម្រាប់ព្រះអង្គត្រាស់ដឹងមានសច្ចៈបារមីសច្ចៈឧបបារមីសច្ចៈបរមត្តបារមីកាត់ខណ្ឌបារមីខណ្ឌឧបបារមីខណ្ឌបរមត្តបារមីណាដើម្បីព្រះអង្គត្រាស់ដឹងជាព្រះសពញ្ញុពុទ្ធនៅក្នុងលោកនិយាយនៃរួមដោយខ្លីសម្រាប់ញោមញាតសាទុសពបរោះស្រីប្រុសបានជាទីសន្តាប់បានន័យថាការធ្វើបុណ្យសុនទានរបស់ញាតញោមប្រសិនបើញាតញោមមិនមានកតញ្ញូគ្មានខន្តីគ្មានសច្ចៈទេបុណ្យនឹងអត់កើតឡើងមកបានទេហើយពិសេសគឺកតញ្ញូហ្នឹងដែរជាឫសគល់នៃកុសលធម៌ទាំងពួងកតញ្ញូញាតញោមពុទ្ធបរិស័ទនិយាយថាអូកតញ្ញូនឹងគឺតែកូននឹងធ្វើជាពុទ្ធបុគ្គលម្ដាយទេប៉ុន្តែយើងភ្លេចគិតថាកតញ្ញូនេះក៏មានការធ្វើចំពោះមនុស្សទូទៅដូចគ្នាដែរមនុស្សនឹងមនុស្សគឺគាត់បីមានកតញ្ញូដូចគ្នាញាតញោមរស់នៅក្នុងសង្គមបើគ្មានការដឹងគុណគ្នាទេគេឃើញតែពីការធ្វើល្អរបស់គេតែទៅយើងនឹងគ្មានការធ្វើតបទៅវិញទៅមកទេរស់នៅក្នុងសង្គមមិនបានសោះទេកតញ្ញូប្រែមកទៅការដឹងគុណនិងការធ្វើតបនឹងញាតិញោមដូចញោមញាតិពុទ្ធបរិស័ទចឹងម្ចាស់ដើមទៀតប្រធានដើមបុណ្យចឹងទោះបីញោមធ្វើបុណ្យ
ជូនចំពោះកូនស្រីនេះដែលគាត់បានលាចាកលោកនេះទៅហេតុអីបានធ្វើបន់នេះធ្វើបន់អញ្ចឹងត្រូវទេតឡៃខ្លះលើកអណ្ណាអីមិនដែរអណាម៉ែធ្វើបន់ឲ្យកូនទេវាមិនដែរអណាកូននឹងចាំទទួលបន់ពីម្ដាយទេណែតឡៃខ្លះហ្នឹងមិនហ៊ានឲ្យម្ដាយហ្នឹងមកឲ្យធូបឲ្យកូននឹងទៀតថាកូននឹងបាបញាតិញោមប៉ុន្តែបើយើងគិតចំណុចនេះឲ្យសំគួរថាយើងរស់នៅជាមួយគ្នាញាតិញោមណែគាត់មានបញ្ជនប្រមាណញោមស្លាប់នេះ44ហើយណែញោមណែគាត់ក៏មានឧបការៈមកលើញោមម្ចាស់ដើមទៀតហ្នឹងប៉ុន្តែមានការចិញ្ចឹមខំប្រឹងប្រែងរកត្រាំចិញ្ចឹមគ្រួសារគ្រប់សពបែបយ៉ាងកន្លែងហ្នឹងតែការធ្វើល្អជាមួយគ្នាណាសម្យធម៌ហ្នឹងគឺការឲ្យសុខដល់គ្នាកន្លែងតែឲ្យសុខដល់គ្នាហ្នឹងគឺការធ្វើល្អឲ្យគ្នាអញ្ចឹងការធ្វើបុណ្យតែថាធ្វើបុណ្យជូនចំពោះកូននេះឧទ្ទិសជូនចំពោះកូននេះអត់មានខុសចំណុចណាសោះកន្លែងខ្លះបុណ្យកតញ្ញូឲ្យកូនធ្វើឲ្យម្ដាយដល់តែពេលមានកូនទៅស្លាប់មិនឲ្យម្ដាយនឹងទៅកាន់កោតកូនទៀតញាតិញោមមិនឲ្យកាន់កោតទេមិនសមទេឪពុកម្ដាយកាន់កោតកូននោះបាបកូននោះបាបអីទៅញោមបើចុះដល់កោតទៅហើយនោះបុណ្យនឹងបាបកើតមានតែចំពោះបុគ្គលដែលមានស្កាយវិកម្មសកម្មភាពតដេស្ដោកស្ដឹងទៅលែងដឹងហើយវិញ្ញាណដោះប្រះចាក់អំពីកាយនេះហើយដេស្ដោកស្ដឹងទៅទោះគេយកសាក់សពនឹងទៅដុតទៅបូជាណាក៏លែងបាបលែងបុណ្យទៅហើយញាតិញោមព្រោះវិញ្ញាណជាអ្នកទទួលផលបាបនិងផលបុណ្យអញ្ចឹងបើវិញ្ញាណដោះប្រះចាក់អំពីកាយនេះហើយនោះតើបុណ្យហើយនឹងបាបទៅតោងអីទៀតបាបហើយនឹងបុណ្យមិនមែនទៅតោងសាក់សពនឹងទេញាតិញោមកន្លែងខ្លះយល់ចឹងថាអូបាបហើយនឹងបុណ្យនឹងតាមសាក់សពនឹងហើយប៉ុន្តែនៅពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាវិញ្ញាណគឺជាពូជញាតិញោមវិញ្ញាណគឺជាពូជរបស់សត្វលោកដែលសត្វលោកទាំងឡាយកើតឡើងហើយនឹងរលត់ទៅវិញដោយសារមាននៅវិញ្ញាណមាននៅបញ្ចខន្ធរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយបើគ្មានវេទនាគ្មានរូបគ្មានសញ្ញាគ្មានសង្ខារទេរូបទាំងឡាយហ្នឹងក៏អត់ប្រយោជន៍ដែរញាតិញោមអត់ប្រយោជន៍ទេព្រោះអីវិញ្ញាណគឺជាអ្នកគឺជាមេគឺជាឫសគល់ហ្នឹងហ่ะអញ្ចឹងរងផលបុណ្យផលបាបមានវិញ្ញាណនឹងហើយជាឫសគល់អញ្ចឹងនិយាយនៃស្រុកមកវិញថាការធ្វើបុណ្យចំពោះកូននេះអត់មានខុសទេជាពិសេសគឺកូនដែលគាត់បានលាចាកលោកនេះទៅណែឪពុកម្ដាយធ្វើបុណ្យជូនទៅឲ្យនឹងគឺបានន័យថាជាការដឹងគុណតាំងការកូននៅរស់រានមានជីវិតនឹងក៏ថាធ្វើល្អដាក់យើងដែរអញ្ចឹងបុគ្គលក្នុងលោកព្រះអង្គលោកសម្ដែងថាមិនគូគាត់បីបំភ្លេចគុណសំបីតែបន្តិចរបស់បុគ្គលតៃដែលមានមកលើខ្លួនគូគាត់បីធ្វើអីរលឹកគុណនឹងរឿយៗហើយធ្វើតបគុណនឹងវិញបើទោះបីជាយើងមិនបានធ្វើសងគុណរបស់បុគ្គលនឹងក៏ដែរប៉ុន្តែជាការធ្វើតបពេលដែលគាត់នៅរស់រានមានជីវិតនៃការធ្វើតបដាក់អំពើល្អទៅគាត់វិញហើយនៅពេលដែលគាត់លាចាកលោកនេះទៅមានតែការធ្វើបុណ្យទេដែលអាចធ្វើតបជូនគាត់បានពីព្រោះបុគ្គលអ្នកស្លាប់កាលណាបើស្លាប់ទៅឬលែងអាចធ្វើបុណ្យបានហើយមានតែចាំទទួលត្រេកអរផលបុណ្យអំពីញាតិនៅរស់ទេណាដោយញោមប៉ាស៊ីមនេះតែគាត់លាចាកលោកទីទៅណាគាត់មិនអាចមានត្រជាមកស្ដាប់ធម៌អញ្ចឹងបានទៀតទេគាត់មិនអាចណាមកទទួលការធ្វើប្រកិនចង្ហាន់ប្រសងទៀតទេញោមមិនអាចទេអ្នកដែលអាចស្ដាប់ធម៌បានប្រកិនទៀតចំពោះប្រសងបានគឺមានតែញោមដែលជាក្រុមគ្រួសារអ្នកនៅរស់
អញ្ចឹងញាតិខ្ញុំធ្វើបុណ្យជូនគាត់សំគួរណាស់ពេកទៅហើយដូចជាសម័យពុទ្ធកាលញាតិខ្ញុំនាងសរិមហានាងសិលនីញាតិខ្ញុំនាងសិលនីហ្នឹងស្លាប់ទៅណាតើកើតជាប្រែញាតិខ្ញុំណាកើតជាប្រែទៅក្នុងព្រៃជ្រៅអត់អាហារភោជនបរិភោគបានជួបជាមួយនាយពៀនិចបាននាំរឿងនឹងមកប្រាប់ម្ដាយរបស់នាងនៅស្រុកកំណើតទេម្ដាយរបស់នាងហ្នឹងមានចិត្តសទ្ធាជាខ្លាថាកូនឲ្យកូនឯងរស់រៀនមានជីវិតមានទ្រព្យសម្បត្តិស្ដុកស្ដម្ភកូនឯងមិនបានធ្វើបុណ្យទេខំត្បិតរិះថ្មីដើម្បីទុកដើម្បីធ្វើមានធ្វើបានប៉ុន្តែកូនត្រូវសាក្នុងវ័យក្មេងឥឡូវទ្រព្យទាំងឡាយរបស់កូនបន្សល់ទុកមកឲ្យបកគោនៅក្រៅនេះឥឡូវម្ដាយជាអ្នកជាញាតិរបស់កូនម្ដាយមានតែការយកទ្រព្យនេះទៅធ្វើបុណ្យដើម្បីឧទ្ទិសកុសលបញ្ជូនទៅឲ្យកូនណែញាតិញោមនឹងពេលនឹងម្ដាយរបស់នាងសិលនីហ្នឹងក៏បានយកទ្រព្យហ្នឹងយកទៅលក់ដោះដូរបានជាអាហារភោជនបច្ច័យ4យកមកចាត់ចែងប្រគេនចង្ហាន់ព្រះសង្ឃទិញសម្ពុតត្រៃជាវរប្រគេនព្រះសង្ឃណានិមន្តព្រះសង្ឃទទួលផុតកិច្ចហើយប្រគេនបច្ច័យ4ជាមួយព្រះសង្ឃហើយគាត់ក៏ឧទ្ទិសមគ្គផលកុសលផលបុណ្យហ្នឹងដល់នាងសិលនីហ្នឹងញាតិញោមនាងសិលនីហ្នឹងក៏មានការបៃតេរីករាយទទួលយកបុណ្យហ្នឹងអំពីម្ដាយដោយបៃតេសោមនស្សរីករាយកាលឯងនឹងហើយនាងសិលនីហ្នឹងបានរួចកំណើតកើតចេញពីប្រែតញាតិញោមបានទៅកើតទេវលោកអញ្ចឹងនិយាយន័យរួមមកវិញថានាងសិលនីហ្នឹងគឺជាកូនទេហើយចុះម្ដាយជាម្ដាយទៅធ្វើបុណ្យទៅឲ្យនឹងបាបម្ដាយហេថាអត់បាបទេនៅពេលដែលនាងសិលនីទទួលបានបុណ្យអំពីម្ដាយហើយនាងនឹងបានកើតជាទេវធីតាញាតិញោមចុះមកបំលែងខ្លួនឲ្យម្ដាយនឹងឃើញមកក្រាបបង្គំសូមអរគុណចំពោះម្ដាយដែលបានធ្វើបុណ្យតក្ខិណានុពតិបញ្ជូនទៅឲ្យខ្លួនរលឹកខ្លួនបានទៅកើតក្នុងទេវលោកហើយហើយបានប្រាប់ម្ដាយថាម្ដាយអើយបុណ្យនឹងបាបនរោប្រាតមានពិតសូមម្ដាយធ្វើបុណ្យសុនទេរបានច្រើនចោះពីព្រោះទ្រព្យសម្បត្តិដែលមាននៅប្រកបនៅពេលនៅជាមនុស្សមិនអាចយកតាមបានទេអ្វីដែលអាចយកតាមបានមានតែផលបុណ្យនិងផលកម្មដូចបានសាងតែប៉ុណ្ណោះខ្ញុំនឹងហើយដែលឆ្លាញ់ទ្រព្យសម្បត្តិខ្លាំងពេកតរពេលស្លាប់ទៅសំបីតែមួយកាក់មួយសេនក៏ខ្ញុំមិនអាចទៅតាមបានដែរអញ្ចឹងឥឡូវខ្ញុំបានមកកើតទីនេះទេវលោកនេះដោយសារអនុភាពរបស់ម្ដាយដែលបានធ្វើបុណ្យជូនខ្ញុំខ្ញុំសូមគោរពអរគុណហើយសូមលាម្ដាយទៅកើតទេវលោកហើយញាតិញោមប្រជាពុទ្ធបរិស័ទចំណុចនេះដែលចង់លើកឡើងបញ្ជាក់ញោមញាតិថារវាងនៃការធ្វើបុណ្យរបស់កូនចៅជូនចំពោះនេះអត់ជាបញ្ហាទេបានបុណ្យដល់គាត់ហើយម្ដាយឪពុកសាច់ញាតិដែលរស់រៀនមានជីវិតធ្វើបុណ្យជូនចំពោះកូនឧទ្ទិសជូនចំពោះកូនក៏អត់មានទោសខុសអីដែរគឺបានបុណ្យដូចគ្នាទាំងអស់អញ្ចឹងញោមមានម្ចាស់ដើមទានប្រធានដើមបានចំណាយធនអត្រពធនធានរៀបចំពិធីបុណ្យដល់ដើមនៅក្នុងថ្ងៃ9កើតហ្នឹងរមែងបានបុណ្យដល់បុគ្គលអ្នកស្លាប់តាមរយៈនៃការធ្វើបុណ្យជាតក្កណានុពទានប៉ុណ្ណាបុណ្យតក្កណានុពទានហើយបុណ្យនេះបានសម្រេចដល់បុគ្គលអ្នកស្លាប់ផងនិងបានបុណ្យនឹងដល់ញាតិញោមម្ចាស់ដើមទេវទានតាមបុណ្យនឹងផងពីព្រោះបុណ្យតក្កណានុពទាននេះវាត្រូវឆ្លងកាត់រវាងបុគ្គលអ្នកនៅរស់និងអាចទៅដល់បុគ្គលស្លាប់បុគ្គលអ្នកនៅរស់ត្រូវធ្វើម៉េចញាតិញោមត្រូវមក
បំពេញទានខ្លួនឯងផ្ទាល់មកនមស្ការសមាទានសិលស្ដាប់ប្រសងច្បាប់ព្រះបរិត្តសំដែងបទទេសនានឹងគឺជាទង្វើរបស់បុគ្គលអ្នកនៅរស់ធ្វើបញ្ជូនទៅឲ្យធ្វើហើយអតិសបំនឹងដល់បុគ្គលស្លាប់ទីទាំងវោញាតីនឹងហោតោសុគតាហោតោញាតយោសុតិនឹងវតនោទាននឹងសព្វសម្បត្តិសន្តកណ្ណពិនសង្ខតាំងអាសវៈកយាវហាងហោតោរីទាននេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំសោមញាតរបស់ខ្ញុំនឹងទទួលត្រេកអរបុណ្យរបស់ខ្ញុំហើយបានទៅកើតក្នុងសុគតិភពចោះណែគឺញាតញោមបុគ្គលអ្នកនៅរស់អ្នកទើសទៅឲ្យតើគឺញាតញោមអ្នករស់នឹងអ្នកធ្វើបុណ្យហើយទើសទៅឲ្យតើបានបុណ្យនឹងបានដល់គាត់ហើយបុណ្យនឹងដែលអាចកើតឡើងបានមុននឹងឲ្យគាត់តរយានឹងបានមុនយើងសិនញាតញោមដូចញាតញោមចង់បានសម្ដីបំពាក់ល្អល្អឲ្យបុគ្គលដែលស្លាប់ត្រូវធ្វើម៉េចញាតញោមត្រូវទៅរកទ្រព្យសម្បត្តិទៅរកអាវនឹងមកសិនទៅរកខោនឹងមកសិនចង់ឲ្យគាត់បានអាហារភោជននឹងបានប្រើប្រាស់អាហារភោជនគ្រប់គ្រាន់ធ្វើម៉េចទៅរករបស់នឹងមកសិនទៅរកពីណាមកញាតញោមមិនងវេទៅការប្រាប់ធ្វើម៉េចកើតឡើងដោយធម៌បានមកដោយធម៌ហើយសូមយកមកវេថ្វាយចំពោះបុគ្គលអ្នកមានសិលណែញាតញោមចំណុចចុចសំខាន់ត្រង់ហ្នឹងឯងថាបំនឹងវាត្រូវអាស្រ័យលើញាតញោមជាមុនសិនបំនឹងកើតចំពោះបុគ្គលអ្នកនៅរស់ជាមុនសិនទើបបំនឹងអាចឧទ្ទិសបញ្ជូនដល់បុគ្គលដែលស័ក្តិជាខាងក្រោយណាញាតញោមអញ្ចឹងទី1បុគ្គលអ្នកនៅរស់ចូលមកបំពេញទានខ្លួនឯងផ្ទាល់ហើយទី2ញាតញោមពុទ្ធបរិស័ទហ្នឹងប្រើខិតខំនាំគ្នាធ្វើបុណ្យសន្ទានជាមួយនឹងបដិគ្គហកបដិគ្គហកនឹងបានន័យថាជាអ្នកទទួលទានពីញាតញោមគឺពីណាគេបុគ្គលអ្នកមានសិលណាញោមបុគ្គលអ្នកមានសិលយើងសំដៅយកប្រសងបុគ្គលអ្នកមានសិលហើយនឹងយាយតាលោកអាចារ្យគណៈកម្មការជាអ្នកមានសិលនឹងបំនឹងនឹងបានដល់បុគ្គលស្រាប់ទី2ហើយទី3ញាតញោមពុតបរិស័ទនាំគ្នាបំពេញទាននឹងដោយសទ្ធាចត្រាហើយអតិផលទានហើយធ្វើតាមបុគ្គលអ្នកមានសិលហើយចុងក្រោយបុគ្គលអ្នកស្លាប់ត្រូវការផលបុណ្យពីញាតញោមហើយបានទទួលត្រេកអរផលបុណ្យពីញាតញោមដោយបិតិសោមនស្សរីករាយនោះបុណ្យតក្កិណានុពទានរបស់ញាតញោមនឹងបានសម្ដែងផលដល់បុគ្គលអ្នកស័ក្តិជាពំខានប៉ុន្តែសមនមោទនាមេក្តៅក្តៅអស់តែពីក្តៅចង់ភ្លៀងណាញោមហ្នឹងហើយណាកុំភ័យណាញោមភ្លៀងក៏ភ្លៀងទៅចោះបើមិនភ្លៀងមានចម្លែកខែវស្សាវាភ្លៀងចឹងហើយណាញោមញាតញោមថាអេមិនកុំព្រមភ្លៀងពេលណាមកភ្លៀងចំពេលហ្នឹងហើយបើមុខបើមេឃមិនភ្លៀងហ្នឹងក៏មិនកើតទៀតណាញោមអញ្ចឹងនិយាយនៃរួមមកញាតញោមពុតបរិស័ទកុំទោសមនុស្សជាមួយភ្លៀងប៉ុណ្ណាបុណ្យរបស់ញាតញោមពេលនេះហ្នឹងគឺចប់សពគ្រប់ហើយណាចប់ត្រឹមបធរទេហ្នឹងគឺចប់ហើយនៅទទួលភ្ញៀវព្រឹកស្អែកបានវេផតតាហាប្រគិនប្រសងជិះឆ្លងប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងអាត្មាភាពលើកឡើងមកប៉ុណ្ណេះចង់បញ្ជាក់ញាតិញោមម្ដងទៀតថាសទ្ធារបស់ញាតិញោមពោពេញទៅដល់សទ្ធាហើយទោះបីញាតិញោមធ្វើយ៉ាងណាក៏ដោយក៏ញាំងចិត្តឲ្យការគោរពចំពោះបុណ្យពីព្រោះការគោរពចំពោះបុណ្យនឹងរមែងបានផលច្រើនប៉ុណ្ណាហើយបើយើងធ្វើទៀនអត់សូវគោរពចំពោះទៀនគោរពចំពោះបុណ្យយើងនឹងទេធ្វើក៏មិនបានផលច្រើនប្រមាណដែរហើយផលបុណ្យនឹងដែលកើតឡើងនឹងញាតិញោមប្រជាពុទ្ធបរិស័ទធ្វើបានមក
យើងត្រូវប្រម៉ែប្រមុំផ្ដុំប្រមូលសម្រាប់ខ្លួនយើងនឹងផងជាទីពឹងរបស់យើងណាញោមបន់ហ្នឹងគឺជាទីពឹងរបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងជាបុញ្ញៈនិធិហ្នឹងបុញ្ញៈហ្នឹងគឺបន់និធិគឺសម្បត្តិបុញ្ញៈនិធិហ្នឹងគឺបន់ដែលជាសម្បត្តិសម្រាប់ទីពឹងរបស់យើងនៅក្នុងពេលបច្ចុប្បន្នហ្នឹងបន់ហ្នឹងក៏ឲ្យផលដល់ទៅពេលទៅបរៈលោកហ្នឹងបន់ហ្នឹងក៏តាមឲ្យផលទៀតញាតិញោមនៅសម័យពុទ្ធកាលអញ្ចឹងញាតិញោមដូចជានយបាសកធ្វើបន់ក្នុងពេលបច្ចុប្បន្នបន់ហ្នឹងបានផលច្រើនញាតិញោមបានផលហ្នឹងកើតនៅវិមានប្រាសាទ16យោជណាផុសចាំគាត់នៅឋានតោះសិតឯណោះព្រោះអីព្រោះបន់ហ្នឹងជាអ្នកឧបត្ថម្ភឧបដឹកបង្កើតឡើងជាប្រាសាទទឹកវិមានទឹកជូនគាត់ឥឡូវញាតិញោមពុទ្ធបរិស័ទបាននាំគ្នាធ្វើបុណ្យចំណាក់ក្រាក់ចាយចំណាយទុនជាគ្រប់សពបែបយ៉ាងនេះដើម្បីបំពេញបុណ្យនឹងបុណ្យនឹងនឹងតាមជួយឧបត្ថម្ភញាតិញោមនឹងប្រៀបដូចជាស្រមោលអន្ទូលតាមប្រានអញ្ចឹងញាតិញោមទៅទីណានោះបុណ្យនឹងជួយឧបត្ថម្ភគ្រប់គ្រងចនិចពីព្រោះបុណ្យគឺជាផលនៃសេចក្តីសុខសេចក្តីសុខនឹងគឺជាឈ្មោះគឺជាអានិសង្ខរបស់បុណ្យនឹងឯងអញ្ចឹងបុណ្យនឹងរមែងញាំងឲ្យញាតិញោមនឹងបានសុខទាំងបច្ចុប្បន្នជាតិនិងទៅបរលោកជាតិម្យ៉ាងទៀតបំនឹងឯរមែងឧទ្ទិសផលដល់បុគ្គលដែលស្លាប់ហើយបុគ្គលស្លាប់កាន់ទទួលទៅអផលបំពេញយើងមកគាត់នឹងរមែងបានសុខដូចញាតិញោមអញ្ចឹងដែរប៉ុណ្ណោះសមណមោទនីប៉ុណ្ណឹងញាតិញោមបំពេញម៉ោងហើយគ្រប់40នាទីមើលមិញអត់គ្រប់40ឥឡូវទៅប្រគ្រប់40នាទីអសម្មល្មមប៉ុណ្ណោះមិនបន្តអីទៀតទេព្រោះទី1ខ្លាចភ្លៀងទៅមិនទាន់ទី2គួរទេសទេសនាភ្លៀងមកមិនដឹងរតនាទេណាញោមរតនាទេថ្ងៃមុននោះទេសនាចាប់ដើមភ្លៀងទេសតរៀងភ្លៀងចាប់ល្មមឥឡូវកុំឲ្យភ្លៀងតោះខ្ញុំប៉ណ្ណឹងទៅចោះព្រោះល្មមហើយ40នាទីប៉ុណ្ណាខុសត្រូវលើសលោះយ៉ាងណាសូមអធិស្ឋានពីសំណាក់លោកអាចារ្យគណៈកម្មការជាពហុសោតអ្នកចេះដឹងធម៌អាសិក្ខាវិន័យរបស់ព្រះសម្មាសម្ពុទ្ធហើយសូមខន្តីអភ័យទោសពីសំណាក់ញោមញាតិម្ចាស់ទានប្រធានតាមបុណ្យគ្រប់គ្រងទាំងអស់រាល់ការសម្ដែងទៅមានការលើសលោះខ្វះខាតយ៉ាងណាក៏សូមមេត្តាខន្តីអភ័យអត់ទោសដល់សេចក្តីអតុគ្រោះសម្រាប់បានជាបុណ្យកុសលនេះទើសជូនចំពោះបុព្វការីជនទាំងឡាយពូមានដាបីដាគ្រប់ឧបជាយាចាញាតនៅក្នុងសង្សារវត្តទាំងអស់ដែលបានលាចាលោកនេះទៅកាន់លោកកម្មុកយោជាណាមហើយក្តីឆាប់ឆាប់នោះក្តីជាពិសេសវិញ្ញាណខានរបស់អ្នកស្រីប៉ាស៊ីមហៅមុំដែលបានលាចាលោកនេះទៅកាន់លោកកម្មុកថ្មីគណីបពការីជនទាំងឡាយរបស់ញាតញោមក្តីថ្ងៃនេះកូនចៅប្រុសស្រីឪពុកម្ដាយបានតាំងគ្នាធ្វើបុណ្យតេខេណានុប្រធានគម្រប់ខួប100ថ្ងៃនេះសពទូត្រេកអផលបុណ្យអំពីមេដាបីដាអំពីគ្រប់នេះនៅក្នុងខាងក្រោយនេះសម្បត្តិការទៅក្នុងសុគតិភពដោយដែលចាត់ឥបុណ្យផងទៅចោះមួយចំណាយទៀតសម្រាប់ញោមញាតជាម្ចាស់ដើមទានប្រទានដើមបុណ្យគ្រប់រូបគ្រប់ប្រាណទាំងអស់ដែលបានចំណាក់ច្រាក់ចាយចំណាយធនធានរៀបចំជាពិធីបុណ្យសម្បត្តិសំប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនជាប្រទេសនៅពុទ្ធវរៈមង្គលពរព្រះតបុណ្យប្រការទិយយុវណៈសុខៈតលៈសម្បត្តិ3ប្រការមនុស្សទេវតាអស្ចារ្យព្រះនិព្វានទីបំផុតនៃជាតិសូមឲ្យបានជាបច្ចេកការូចផុតចាតុគ្រប់គ្រប់គ្នាកំបីក្លៀងក្លៀនឡើយសមណមោទនីកាថាទុសាទុដកាថាថ្លែងស្បៃពធទេសនាសមត្ថាសនមត្ថនៅទេតាបញ្ចប់តែប៉ុណ្្នេះឯងអេវ៉ាំងកាទុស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 ាបុត្រេយានតាទេតាតាសាបតតកម្មតតំមហាតំមេយាកម្មក
ធម្មតកម្មបានកេយកបិតាចង្កោធម្មតកម្មបានប្រតិផលណាជា